មនុស្សនៅលើពិភពលោកហ្នឹងណាបងប្អូនដឹងអត់គឺសិតតែល្អទាំងអស់ចាអ្នកណាក៏ល្អដែរចាសំខាន់អ្នកដែលមិនល្អមួយយើងគឺមានន័យថាគេអត់បានចូលចិត្តយើងទេចាអញ្ចឹងមិនមែនថាអឺគេមិនល្អមួយយើងគេស្អប់យើងគេអត់ចូលចិត្តយើងហើយក៏មិនមែនថាគេអត់ចូលចិត្តអ្នកផ្សេងដែរអញ្ចឹងមនុស្សម្នាក់ម្នាក់កើតមកមានរូបសម្បុរមានកាយផ្សេងផ្សេងគ្នាការចូលចិត្តហ្នឹងក៏ខុសគ្នាដែរអញ្ចឹងហើយគេថានៅលើភពផែនដីមួយនេះចាគ្មាននរណាម្នាក់ផ្គប់ចិត្តយើងបាន100%ទេចានៅលើផែនដីនេះមិនមាននរណាម្នាក់ចានឹងអាចស្រឡាញ់យើងបានពេញ100%ទេគឺអត់មានទេអញ្ចឹងហើយបើសិនជាគេស្អប់យើងដោយសារនៅម្នាក់ម្នាក់តែងតែមានឧបនិស្ស័យជាមួយគ្នាចាកាលណាមនុស្សយើងដែលមានឧបនិស្ស័យជាមួយនឹងគ្នាចាទើបយើងរាប់អានគ្នាបាននិយាយរកគ្នាបានចាអាចពិភាក្សាជាមួយគ្នាបានផឹកកាហ្វេជាមួយគ្នាបានចានិយាយរឿងក្នុងចិត្តផ្សេងផ្សេងជាដើមចាអញ្ចឹងបើសិនជាគេមិនចូលចិត្តយើងមិនមែនថាដោយសាមនៅគ្រប់គ្នាមិនចូលចិត្តយើងទេពីព្រោះឧបនិស្ស័យផ្សេងផ្សេងគ្នាអញ្ចឹងហើយក៏មានអារម្មណ៍ថាហេតុអីបានគេអត់ចូលចិត្តយើងយើងដូចជាអត់បានទៅធ្វើគេធ្វើធ្វើអីគេសោះហេតុអីបានគេគេអត់ចូលចិត្តយើងនេះហើយគេហៅថាជាឧបនិស្ស័យបើមនុស្សដែលមានឧបនិស្ស័យស្គាល់គ្នាភ្លាមឃើញគ្នាផ្លែតចូលចិត្តគ្នាផ្លែតរាប់អានគ្នាផ្លែតដល់ពេលយូរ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 រាប់អានយូរយូរទៅវាខ្លាចទៅជាអឺគេហៅថាមិនមែនមនុស្សល្អដែលក្នុងកែវភ្នែកតែល្អតែលើកដំបូងល្អតែស្គាល់ដំបូងដល់ពេលយូរយូរទៅគេថាឃ្លាតឆ្ងាយណាយចិត្តអញ្ចឹងណាបងប្អូនចានេះហើយគឺជាជីវិតរបស់យើងចាអញ្ចឹងហើយក៏មានអារម្មណ៍ថាអើយតឹងទ្រូងថប់ដង្ហើមចាទៅនឹងជាមួយនឹងអ្នកណាម្នាក់ចាមនុស្សម្នាក់ម្នាក់មិនអាចផ្គប់ចិត្តយើងបាន100%ទេចាគ្មាននរណាម្នាក់មកអោស្រឡាញ់យើងបាន100%ទេចាគឺមានតែខ្លួនឯងហ្នឹងចាស្រឡាញ់ខ្លួនឯងឲ្យបាន100%ទៅចាហើយក៏សុំក៏កុំសូវអឺខ្វល់ពីពាក្យសម្ដីរបស់អ្នកអតីចាពីព្រោះអ្នកអតីចាគេពេលខ្លះក៏គេធ្វើដើម្បីគ្រួសារគេគេពេលខ្លះក៏ធ្វើគេធ្វើដើម្បីអ្នកជិតខាងពេលខ្លះក៏គេធ្វើដើម្បីកូនគេពេលខ្លះក៏គេធ្វើដើម្បីប្តីគេអានេះគឺទៅតាមចំណង់ចំណូលចិត្តចាអញ្ចឹងមាគានៅលើលោកនេះណាចាគ្មានមនុស្សម្នាក់ម្នាក់ដែលមិនចូលចិត្តយើងដែលមិនស្រឡាញ់យើងចាហើយនៅក្នុងលើលោកនេះណាមនុស្សទាំងអស់សុទ្ធតែមានក្តីស្រឡាញ់គ្រប់គ្នាតែក្តីស្រឡាញ់នោះគេប្រើនៅពេលណាគេយកប្រើនៅពេលណាគេល្អជាមួយអ្នកណាគេញញឹមដាក់អ្នកណាហើយគេងើដាក់នឹងអ្នកណាខ្លះ